គម្របធុងទឹកមានសារៈសំខាន់ដល់កម្រិតណារសើសុញ្ញកាសបន្ទះ diaphragm រសើគ្រប់គ្រងសម្ពាធស្ថិតនៅក្នុងគម្របធុងទឹកតែមួយនេះគឺជាឈុតគម្របធុងទឹកដែលយើងទាំងអស់គ្នាមានការធ្វេសប្រហែសនៅក្នុងការថែទាំវាអាចធ្វើឲ្យម៉ាស៊ីនរបស់យើងខូចខាតបាន ជួបជាមួយខ្ញុំក្នុងកម្មវិធីដៃគូមើលថែម៉ាស៊ីនឃ្លីបនេះខ្ញុំនឹងមកណែនាំអំពីគម្របធុងទឹករបស់ម៉ាស៊ីនម៉ាស៊ូត Kubota ដែលគ្រប់គ្នាសង្ស័យថាគម្របធុងទឹកមានសារៈសំខាន់ដល់កម្រិតណាឃ្លីបនេះនឹងមានចម្លើយតោះឥឡូវយើងទៅមើលទាំងអស់គ្នាឥឡូវយើងមកមើលអំពីទីតាំងរបស់គម្របធុងទឹកទាំងអស់គ្នាគឺវាស្ថិតនៅផ្នែកខាងលើនៃតួម៉ាស៊ីន វិធីនៃការបើកគម្របធុងទឹកគឺមានពីរដំណាក់កាលដំណាក់កាលទី1គឺយើងធ្វើការមូដើម្បីបន្ធូរនៅសម្ពាធរបស់ធុងទឹកជាមុនសិនចំណែកឯទីដំណាក់កាលទី2គឺយើងធ្វើការបាទមូលគម្របធុងទឹកចេញមកករណីគួរប្រុងប្រយ័ត្នមុនពេលដែលបើកគម្របធុងទឹកយើងត្រូវទុកម៉ាស៊ីនឲ្យចុះត្រជាក់ជាមុនសិនដើម្បីការពារសម្ពាធនៅក្នុងធុងទឹកប្រសិនបើមិនដូច្នោះទេគឺធ្វើឲ្យលោកអ្នកកើតគ្រោះថ្នាក់បាន តួនាទីរបស់គម្របធុងទឹកគឺយើងមានពីរបែបទី1គឺជាអ្នកបិទមិនឲ្យទឹកហៀចេញពីក្នុងធុងទឹកទី2គឺជាអ្នកគ្រប់គ្រងនៅសម្ពាធរបស់ទឹកមិនឲ្យលើសតម្លៃកំណត់ដើម្បីបន្ធូរនៅសម្ពាធដើម្បីការពារបរិក្ខារនៅក្នុងម៉ាស៊ីននឹងកុំឲ្យខូចតោះឥឡូវយើងមកមើលអំពីតួរបស់គម្របធុងទឹកថាតើវាមានគ្រឿងបង្គុំអ្វីខ្លះទី1រសើសុញ្ញកាសរសើសុញ្ញកាសគឺមានតួនាទីធ្វើឲ្យខ្យល់ ផ្នែកខាងក្រៅចូលមកផ្នែកខាងក្នុងនៃធុងទឹកខណៈពេលដែលប្រើប្រាស់របស់ម៉ាស៊ីនពេលដែលយើងបន្ថយនៅល្បឿនជុំម៉ាស៊ីនវិញរសើសុញ្ញកាសគឺមានតួនាទីជាអ្នកបើកពេលដែលរសើសុញ្ញកាសបើកខ្យល់ពីផ្នែកខាងក្រៅចូលមកផ្នែកខាងក្នុងជំនួសនៅក្នុងធុងទឹកនឹងហៀចេញមកដើម្បីការពារគម្របធុងទឹកនឹងមិនឲ្យខូចប្រសិនបើរសើសុញ្ញកាសកើតមានការខូចខាតវិធីត្រួតពិនិត្យគឺយើងត្រូវទាញរសើសុញ្ញកាសចុះមកផ្នែកខាងក្រោមបើរសើសុញ្ញកាសមានកើតមានការខូចខាតរសើសុញ្ញកាសនេះគឺមិនអាចរុញចុះមកផ្នែកខាងក្រោមបានទេផ្នែកទី2បន្ទះទ្រនាប់កៅស៊ូ diaphragm ដែលមានតួនាទីគឺជាអ្នកបិទមិនឲ្យទឹកនៅក្នុងធុងទឹកនឹងហូរចេញមកហើយក៏ជាអ្នកគ្រប់គ្រងនៅសម្ពាធរបស់ទឹកវិធីត្រួតពិនិត្យទ្រនាប់កៅស៊ូ diaphragm ត្រូវត្រួតពិនិត្យមើលថាទ្រនាប់កៅស៊ូមានការសឹកឬក៏ដាច់រហែកដែរឬទេប្រសិនបើប្រទះឃើញថាកៅស៊ូមានការដាច់រហែកនោះមិនអាចគ្រប់គ្រងសម្ពាធនៅក្នុងធុងទឹកបានទេធ្វើឲ្យទឹកហូរចេញពីធុងទឹកតន់តែរីងស្ងួតអស់បណ្ដាលឲ្យម៉ាស៊ីនរបស់យើងនឹងខូចខាតបានផ្នែកទី3រសើគ្រប់គ្រងសម្ពាធមានតួនាទីជាអ្នកគ្រប់គ្រងសម្ពាធនៅក្នុងធុងទឹកវិធីនៃការត្រួតពិនិត្យថារសើប្រើប្រាស់បានដែរឬអត់គឺត្រូវសង្កត់រសើឲ្យមានការផ្លាស់ទីដែរឬទេវិធីនៃការត្រួតពិនិត្យថារសើប្រើប្រាស់បានដែរឬអត់គឺត្រូវសង្កត់រសើឲ្យផ្លាស់ទីហើយត្រួតពិនិត្យនៅរសើមានការយាបែកបាក់ដែរឬទេប្រសិនបើប្រទះឃើញថារសើមិនមានការបំលាស់ទីទឹកនឹងមានសម្ពាធខ្ពស់ធុងទឹកខូចខាតឬក៏លិចជ្រាបបានប្រសិនបើរសើមានការយាឬបាក់សម្ពាធនៅក្នុងធុងទឹកនឹងហូរចេញមកខណៈពេលដំណើរការម៉ាស៊ីនហើយធ្វើឲ្យទឹកនៅក្នុងធុងទឹកកើតនៅមានការរីងធ្វើឲ្យម៉ាស៊ីនឡើងកម្ដៅនិងខូចខាតបានបាទនេះគឺជាចំណុចតូចៗរបស់គម្របធុងទឹកដែលយើងមានការធ្វេសប្រហែសនៅក្នុងការថែទាំម៉ាស៊ីនដែលធ្វើឲ្យម៉ាស៊ីនខូចខាតបានប្រសិនបើគម្របធុងទឹកម៉ាស៊ីនរបស់លោកអ្នកមានការខូចខាតលោកអ្នកអាចទៅស្វែងរកទិញនៅតំណាងចែកចាយរបស់ Kubota ដែលនៅជិតផ្ទះរបស់លោកអ្នកបំផុតបើសិនមានចំណុចណាសង្ស័យអាចសាកសួរនៅក្នុង comment ផ្នែកខាងក្រោមសូមកុំភ្លេចចុច like ចុច share ដើម្បីតាមដាននៅវីដេអូល្អៗរបស់ក្រុមហ៊ុន Kubota សូមអរគុណ។